ក្នុងការប្រមូលទិញរយន្តទាំងអស់នោះបានលេចឮថាជាការប្រមូលទិញដោយទ្រង់ផ្ទាល់និងជាច្រើនគ្រឿងទៀតគឺត្រូវបានទិញដោយក្មួយប្រុសរបស់ព្រះអង្គកូនប្រុសរបស់ព្រះអង្គនិងប្អូនប្រុសពៅរបស់ព្រះអង្គដែលមានឈ្មោះថាព្រះអង្គម្ចាស់ Jeffrey ដែលទ្រង់មានឋានៈជារដ្ឋមន្ត្រីហិរញ្ញវត្ថុប្រចាំប្រទេសប្រណេផងដែររយន្តជាច្រើនរបស់ព្រះអង្គម្ចាស់ Sultan ជារយន្តម៉ូដែលដែលដាច់ដោយឡែកនិងមួយចំនួនទៀតរបស់ទ្រង់ជាម៉ូដែលផលិតធម្មតាដូចជារយន្ត Mercedes-Benz AMG ជា6ជាដើមរីឯរយន្តដែលមានតម្លៃថ្លៃរបស់ទ្រង់ទាំងអស់នោះមានដូចជា Dacia 962 Lehman ដែលមានតម្លៃ1.2 លានដុល្លារ Ferrari F40 ដែលមានតម្លៃខ្ទង់1.7 លានដុល្លារ BMW NASCAR M12 ដែលមានតម្លៃខ្ទង់3 លានដុល្លារក៏ដូចជារយន្ត Bentley Dominator ដែលមានតម្លៃ4.6 លានដុល្លារ Koenigsegg CCHR ដែលមានតម្លៃ4.8 លានដុល្លារនិងជុំក្រោយគេបង្អស់នោះគឺ Mercedes-Benz CLK GTR ដែលមានតម្លៃរហូតដល់10 លានដុល្លារនោះនិងរយន្តថ្លៃៗផ្លៃផ្លាច់ជាច្រើនគ្រឿងទៀតតើអ្នកទាំងអស់គ្នាគិតយ៉ាងណាដែរចំពោះព្រះអង្គចំបារ៉ាសូមលាព្រមទាំងអ្នកគ្នាកុំភ្លេចចុច Like Page Auto Tab អ្នកមួយផងដើម្បីទទួលបានព័ត៌មានថ្មីៗមុនគេបង្អស់